កីឡាហុងមេផ្លាស់ញូសុំស្វាគមន៍សូមចូលរួមអបអរសាទរអាដាមឧបនាយករដ្ឋមន្ត្រីទាសេហាបានជាប់ឆ្នោតជាប្រធានសហព័ន្ធកីឡាវាយកូនគោលកម្ពុជាសម្រាប់អាណត្តិថ្មីទី6ពីឆ្នាំ2024ដល់ឆ្នាំ2028អាដាមឧបនាយករដ្ឋមន្ត្រីទាសេហាបានជាប់ឆ្នោតជាប្រធានសហព័ន្ធកីឡាវាយកូនគោលកម្ពុជាតាមរយៈការបោះឆ្នោតគាំទ្រជូនទៅដល់អាដាមដើម្បីដឹកនាំជាប្រធានសហព័ន្ធនៅក្នុងមហាសន្និបាតអាណត្តិចាស់និងបន្តអាណត្តិថ្មីទី6ពីឆ្នាំ2024ដល់ឆ្នាំ2028គណៈសម្ដេចបេជិសនាទាបាញ់ប្រធានអាណត្តិចាស់ជាប្រធានកិត្តិយសសហព័ន្ធកីឡាវាយកូនគោលកម្ពុជាអាណត្តិថ្មីមានសមាជិកគណៈកម្មការប្រតិបត្តិសរុបចំនួន14រូបនៅក្នុងនោះអាដាមទាសេហាជាប្រធាននិងអាដាមជាបូរ៉ារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គលេខាធិការអាដាមជាបូរ៉ាបានគូបញ្ជាក់អំពីការវឹកហាត់ត្រៀមខ្លួនរបស់កីឡាករកលកនីវាយកូនគោលកម្ពុជាត្រៀមចូលរួមការប្រកួតកីឡាស៊ីហ្គេមឆ្នាំ2025នៅក្នុងប្រទេសថៃនិងត្រៀមឈ្មោះទៅធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡាយុវជនអាស៊ីនៅឆ្នាំ2029ខាងមុខផងដែរជាមួយគ្នានេះអាដាមបណ្ឌិតថងខុនទេសរដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មការជាតិអូឡីមពិកកម្ពុជាបានកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់សហព័ន្ធកីឡាវាយកូនគោលកម្ពុជាអាណត្តិទី5ពីឆ្នាំ2020ដល់ឆ្នាំ2024ក្រោមការដឹកនាំរបស់សម្ដេចបេជិសនាទាបាញ់នៅក្នុងការជំរុញអភិវឌ្ឍកីឡាប្រកបដោយចក្ខុវិស័យច្បាស់លាស់អាដាមថងខុនក៏បានអបអរសាទរទៅដល់អាដាមឧបនាយករដ្ឋមន្ត្រីទាសេហាក៏ដូចជាគណៈកម្មការប្រតិបត្តិដែលបានបដិញ្ញាចិត្តនិងឆន្ទៈមោះមុតប្រកបទៅដោយស្មារតីទទួលខុសត្រូវខ្ពស់នៅក្នុងការលើកស្ទួយវិស័យកីឡាវាយកូនគោលក៏ដូចជាការអភិវឌ្ឍធនធានអត្តពលិកកីឡាវាយកូនគោលកម្ពុជាចូលរួមការប្រកួតនៅឆាកអន្តរជាតិកីឡាកាយវប្បកម្មកម្ពុជាបានបដិញ្ញាយកមេដាយពីការប្រកួតជើងឯកអាស៊ីឆ្នាំ2024នេះប្រតិភូកីឡាកាយវប្បកម្មកម្ពុជាបានចាក់ចេញពីមេតប្រទេសចេញទៅចូលរួមការប្រកួតកីឡាកាយវប្បកម្មជើងឯកអាស៊ីលើកទី56នៅក្នុងប្រទេសឥណ្ឌូនេស៊ីដែលនឹងចូលមកដល់ពីថ្ងៃទី6ដល់ថ្ងៃទី12ខែសីហានេះប្រតិភូកីឡាកាយវប្បកម្មកម្ពុជាដឹកនាំដោយលោកតឹកប៊ុនវីប្រធានប្រតិភូនិងជាគ្រូបង្វឹកអ្នកស្រីអេមីសារីរំគ្រូបង្វឹកនិងកីឡាករឃូឃៀងហ៊ុយគណៈកីឡាករស្រិនរាជបានដកខ្លួនដោយសារតែបញ្ហាសុខភាពកីឡាករឃូឃៀងហ៊ុយដែលត្រូវប្រកួតនៅលើវិញ្ញាសា Men's Sport Physique Over 180សង់ទីម៉ែត្របានបង្ហាញពីការបដិញ្ញាចិត្តខ្ពស់ថាខ្លួនបានត្រៀមខ្លួនរួចរាល់អស់ហើយនៅក្នុងការដណ្ដើមបានមេដាយយកមកជូនជាតិដោយដាក់ក្តីសង្ឃឹមចន្លោះពី 80% ទៅ 90% នៅក្នុងការឈានទៅដល់កម្រិតមេដាយអតីតម្ចាស់មេដាយសម្រិទ្ធព្រឹត្តិការណ៍ពិភពលោករំនេះជឿជាក់ថាការខិតខំប្រឹងប្រែងវឹកហាត់និងធ្វើរូបគេទទួលបានលទ្ធផលជាផ្លែផ្កាជាពិសេសគឺអាចទទួលបានមេដាយត្រឡប់មកជូនជាតិមាតុភូមិវិញគូខេងហ៊ុយបានបញ្ជាក់ទៀតថាការចូលរួមប្រកួតជើងឯកអាស៊ីឆ្នាំ2024នេះគឺគោលដៅរបស់យើងគឺចង់បានមេដាយមាសឬមេដាយប្រាក់ព្រោះថាខេងហ៊ុយធ្លាប់ឈ្នះមេដាយសំរិទ្ធម្ដងហើយកាលពីការប្រកួតនៅក្នុងប្រទេសកូរ៉េកាលពីពេលកន្លងទៅគូបញ្ជាក់ថាកីឡាវប្បកម្មកម្ពុជាជាប្រភេទកីឡាសក្តានុពលមួយដែលតែងតែដណ្ដើមបានមេដាយជាបន្តបន្ទាប់ពីការប្រកួតនៅលើឆាកអន្តរជាតិក្រោមការដឹកនាំរបស់លោកតឹកប៊ុនវីប្រធានសហព័ន្ធកីឡាវប្បកម្មនិងលំហាត់ប្រាណកម្ពុជាអ្នកជំនាញកីឡាឆ្លងកាត់ឧបសគ្គគឺកីឡាករវង្សកំហួតបានឲ្យដឹងថាកីឡាយុវជនកម្ពុជា
និងទទួលបានលទ្ធផលល្អនៅក្នុងការប្រណាំងជើងឯកអាស៊ីនៅក្នុងប្រទេសថៃក្នុងឆ្នាំ2024នេះកីឡាករយានយន្តកម្ពុជាលោកវង្សកំហួតបានគូបញ្ជាក់ថាឆ្លងតាមបទពិសោធន៍ធ្លាប់ចូលរួមការប្រកួតប្រណាំងរថយន្តកម្រិតអាស៊ីតាំងពីឆ្នាំ2013រហូតមកដល់ពេលបច្ចុប្បន្ននេះក្រុម VKH Rally Racing របស់កម្ពុជានឹងទទួលបានលទ្ធផលល្អពីព្រោះក្រុមការងារមានឆន្ទៈខ្ពស់បូករួមនឹងបទពិសោធន៍ភាពស្ទាត់ជំនាញជាច្រើនឆ្នាំលើផ្នែកបច្ចេកទេសការជួសជុលនិងការជួយសង្គ្រោះរថយន្តប្រណាំងក្រុម VKH Rally Racing បានចេញដំណើរទៅចូលរួមប្រកួតនៅព្រឹត្តិការណ៍ប្រណាំងរថយន្តឆ្លងកាត់អូបសាប្រចាំឆ្នាំ2024នេះនៅលើចម្ងាយផ្លូវសរុបចំនួន2400គីឡូម៉ែត្រនៅក្នុងប្រទេសថៃដែលបានឆ្លងកាត់ព្រំដែនតាមច្រកចាំយាមខេត្តកោះកុងឆ្ពោះទៅសម្រាប់នៅខេត្តត្រាតអ្នកជំនាញប្រណាំងរថយន្ត Rally រូបនេះបានបន្ថែមទៀតថាចំពោះបញ្ហាបច្ចេកទេសរថយន្តប្រណាំងដែលយើងធ្លាប់ឆ្លងកាត់យើងបានកែសម្រួលគ្រប់បែបយ៉ាងដែលគិតមិនដល់ហើយយើងត្រូវតែមានការប្រុងប្រយ័ត្នជាងមុនទ្វេដងកីឡាករវង្សកំហួតបានបន្តឲ្យដឹងទៀតថាយើងបានសម្រេចចិត្តបើករថយន្តប្រណាំងផ្លូវឆ្ងាយដើម្បីសាកល្បងរថយន្តនិងពិនិត្យពីបច្ចេកទេសកម្លាំងម៉ាស៊ីនគ្រឿងក្រមរថយន្តកង់និងផ្នែកផ្សេងៗខ្វះខាតកន្លែងណាយើងសល់ពេលវេលាច្រើនបានជួសជុលឲ្យបានល្អជិះវាងបញ្ហាកើតឡើងដូចឆ្នាំមុនការប្រណាំងរថយន្ត Rally ឆ្នាំនេះមានរថយន្តចូលរួមជាច្រើនគ្រឿងរហូតដល់45គ្រឿងដែលប្រកួតពីថ្ងៃទី11ដល់ថ្ងៃទី17ក្នុងខែសីហានេះងាកទៅចាប់អរំពលរមីងកីឡាអន្តរជាតិនៅវិញការប្រកួតកីឡាអូឡាំពិកនៅទីក្រុងប៉ារីសប្រទេសបារាំងវិញ្ញាសាបាល់ទាត់គឺបានរកឃើញក្រុមដែលត្រូវប្រជែងយកមេដាយមានហើយនោះគឺក្រុមម្ចាស់ផ្ទះបារាំងត្រូវប៉ះជាមួយនឹងក្រុមជម្រើសជាតិអេស្ប៉ាញក្រុមបាល់ទាត់ជម្រើសជាតិអាយុក្រោម23ឆ្នាំរបស់ម្ចាស់ផ្ទះម៉ុនកូបារាំងនឹងត្រូវប្រយុទ្ធតតាំងជាមួយនឹងក្រុមជម្រើសជាតិកូជូលអេស្ប៉ាញនៅក្នុងវគ្គផ្ដាច់ព្រាត់ដើម្បីដណ្ដើមយកមេដាយមាសនៅក្នុងមហាព្រឹត្តិការណ៍កីឡាអូឡ িম্প ិកហ្គេមប្រចាំឆ្នាំ2024បន្ទាប់ពីបារាំងបានទម្លាក់អេស៊ីបយ៉ាងលំបាកនៅក្នុងម៉ោងបន្ថែម15នាទី2ដងគណៈដាលអេស្ប៉ាញបានទម្លាក់ម៉ារ៉ុកនៅក្នុងលទ្ធផល2-1កាលពីយប់មិញដូចគ្នាសម្រាប់ជំនួបវគ្គពាក់កណ្ដាលប្រាច់ប្រតការពីយប់មិញនេះបារាំងពុតជាវេទនាខ្លាំងមែនទែនទំរំតែអាចវាបកយកឈ្នះទៅលើអេស៊ីបាននៅក្នុងលទ្ធផល3-1ដោយប្រើពេលអស់ដល់ទៅ120នាទីឯណោះក្រោយចប់ការប្រកួតក្រុមទាំងពីរស្មើគ្នា1-1ចំណែកក្រុមអេស្ប៉ាញវិញក៏បានវាបកទម្លាក់ក្រុមជម្រើសជាតិម៉ារ៉ុកដោយលទ្ធផល2-1នៅក្នុងវគ្គនេះដែរបើទោះបីជាម៉ារ៉ុកបើការនាំមុខមួយគ្រាប់មុនយ៉ាងណាក៏ដោយសូមបញ្ជាក់ថាឆ្លងកាត់ជ័យជំនះនេះបានធ្វើឲ្យបារាំងនិងអេស្ប៉ាញត្រូវប៉ះគ្នាដើម្បីប្រជែងយកមេដាយមាសនៅយប់ថ្ងៃសុក្រទី9ខែសីហានេះវេលាម៉ោង11យប់គណៈដែលក្រុមជម្រើសជាតិអេស៊ីបត្រូវប្រជែងមេដាយសម្រាប់ជាមួយនឹងក្រុមជម្រើសជាតិម៉ារ៉ុកនៅយប់ថ្ងៃប្រហោះទី8ខែសីហាវេលាម៉ោង10យប់ផងដែរស្របពេលដែលព្រឹត្តិការណ៍កីឡាចម្រុះដ៏ធំបំផុតនៅក្នុងលោកមួយនេះនៅសល់តែ5ថ្ងៃទៀតតែប៉ុណ្ណោះនឹងត្រូវបិទបញ្ចប់ជាផ្លូវការហើយគណៈដែលសហរដ្ឋអាមេរិកនិងប្រទេសចិនកំពុងតែនាំមុខគេនៅលើតារាងមេដាយរួមសូមអរគុណសម្រាប់ការគាំទ្រកីឡាហុកគី Flash News